យើងគួរតែនាំគ្នាសម្រុកចេញទៅគ្រាន់មានសង្ឃឹមខ្លះ ឡសូម្បីតែលោកគ្រូអ៊ំក៏យល់ស្របឲ្យពួកយើងសម្រុកចេញទៅដែរយើងមិនបាយខ្លាចទេវាយសម្រុកចេញទេត្រូវតែវាយសម្រុកចេញទេ ឡបដូរស្លាប់ជាមួយពួកវាបើបានជាអញ្ចឹងយើងវាយសម្រុកចុះពីលើភ្នំសំគិតទៀតប៉ុន្តែពួកឯងត្រូវចាំថាថ្ងៃក្រោយត្រូវតែជួយលើកតម្កើងវត្តសៅលីន ទទួលបញ្ជា សម្លាប់ សិស្សប្អូនបាត់បង់យុទ្ធសាស្ត្រហើយបើមានឱកាសឆាប់រត់ទៅស៊ីស៊ីមើលគ្រូពូផងចាតែយើង ពួកអណ្ដើករុញក្បាលឯងព្រមបញ្ចេញក្បាលហើយហ៎ ថ្ងៃនេះត្រូវតែផ្ដាច់ជីវិតឲ្យឆ្កែឯងដើម្បីសែនភ្លោះឲ្យគ្រូយើង ប៉ាក់ម៉េឯងចេញពីវត្តសៅលីនដែរបែរជាមិនគិតពីយើងជាសិស្សរួមគ្រូថ្ងៃនេះបានដុតវត្តសៅលីននៅសម្រាប់ចៅអធិការជីសុនទៀតទង្វើប្រមាថដូនតាបែបនេះគួរឲ្យគេស្អប់ខ្ពើមណាស់ ហឹមអស់សំណើចដែរច្រើនឆ្នាំមកនេះវត្តសៅលីនបានឲ្យស្អីមកយើងខ្លះទៅយើងជាសិស្សច្បងពួកឯងតែក្បាច់គុណរបស់លោកគ្រូបង្ហាត់តែអ៊ូមីជីសិននិងមីវហ៊ិនបានជាវត្តសៅលីនគ្មានគុណសច្ចៈចំពោះយើងតាហើយពួកឯងនេះបែរជាយល់ថាក្បាច់គុណខ្លួនកំពូលក្នុងលោកតែយើងនេះក៏ចង់បញ្ជាក់ប្រាប់ពិភពគុណថាក្បាច់គុណរបស់វត្តសៅលីនកំពេចកំប៉ុកហាវត្តសៅលីនជាបកធំមួយក៏ត្រូវបំផ្លាញដោយដៃរបស់យើងដែរហេពួកឯងជាសិស្សរបស់វត្តសៅលីនស្លាប់ទៅក៏មិនគួរឲ្យស្ដាយដែរ សិស្សក្បត់ដោយឯងនេះថ្ងៃនេះអាត្មាត្រូវតែសម្លាប់ដើម្បីបោសសម្អាតសិស្សក្បត់ អីស្អីបាមីគុំនុំថ្មីថ្ងៃនេះត្រូវតែជម្រាបបញ្ជី សិស្សច្បងបានជាពួកវាយល់ថារត់ឲ្យធុញទ្រាន់ថ្ងៃនេះត្រូវសម្លាប់ពួកវាឲ្យអស់តែម្ដង ល្អបានជាវាចង់ទៅជួបជីស៊ីននៅឯនរកហើយយើងសម្រេចបំណងឲ្យវា សាំទឹកនាំសិស្សច្បងមីនិងស៊ីស៊ីទៅជួបជុំគ្នាឲ្យជើងភ្នំ តាណា សៃយ៉ា ស៊ីស៊ីឆាប់ទៅកុំឲ្យពួកវាមកទាន់ឆាប់ឡើងចង់រត់ទេឆាប់តាម បើគេតែយ៉ាងមិនថាមិនអីទេ សិស្សប្អូនតាមមើលយើងវាយមិនឈ្នះប៉ាក់មីទេបើវាយតទៅទៀតមានតែស្លាប់អត់ប្រយោជន៍ សិស្សច្បងធ្វើតាមគម្រោងការទៅ ល្អ សិស្សយក អាកាចាស់ប៉ាក់មី ឆាប់រត់គ្រូពូយ៉ាងម៉េចហើយ ទៅមិនរួចទេអស់កម្លាំងណាស់អើយ អឺគ្រូពូទ្រាំតទៅទៀតទៅបើឲ្យស្អីប៉ាក់មីមករត់មិនរួចទេ ឯងស្មានថាយើងជាមនុស្សល្អជាហើយយើងពិការទៅហើយស្មានយើងហក់បានហ៎ សិស្សច្បងសាមតឥឡូវគិតមិនទៅ ឥឡូវចេះចោះពួកឯងរត់ទៅមុនទៅកុំរវល់នឹងខ្ញុំអី មិនបានចេះសម្រុកចុះពីភ្នំជាមួយគ្នាចង់រត់រត់ជាមួយគ្នាមិនអាចបោះបង់គ្រូពូបានទេ ពួកឯងចង់រត់រត់រួចទេ អីសីសាមទឹកឯងគ្មានសច្ចៈសោះពួកវាកំពុងតែរងចាំស្លាប់ឯងបែរជានាំពួកវារត់ផងឯងចង់រត់មិនងាយដល់ម្លឹងទេតើតើឯងជាមនុស្សថោកទាបឆ្លៀតពេលគេមានអាសន្នហឺនិយាយរួមឯងរត់មិនរួចពីកណ្ដាប់ដៃយើងទេស៊ីស៊ីនាំគ្រូពូទៅមុនទៅទុកឲ្យអាត្មាបានហើយតើគ្រូពូយ៉ាងស៊ីស៊ីស្រីគំរត់ធ្លាក់ក្នុងកណ្ដាប់ដៃយើងចាំមើលស្រីយកហ៊ានធ្វើអីយើងមនុស្សថោកទាបស៊ីស៊ី អីស្អីសំអល់លេងខ្ញុំដែរ